មន្ត្រីជំនាញក្រសួងបរិស្ថានជំរុញដល់វិស័យសាធារណៈនិងឯកជនរួមគ្នាអនុវត្តយុទ្ធសាស្ត្រចក្រាឲ្យមានប្រសិទ្ធភាពដើម្បីធានានូវការគ្រប់គ្រងប្រកបដោយនិរន្តរភាពមន្ត្រីជំនាញរបស់ក្រសួងបរិស្ថានបានជំរុញនិងលើកទឹកចិត្តដល់វិស័យសាធារណៈនិងវិស័យឯកជនទាំងអស់រួមគ្នាអនុវត្តនូវយុទ្ធសាស្ត្រចក្រារបស់ក្រសួងបរិស្ថានឲ្យមានប្រសិទ្ធភាពដើម្បីធានានូវការគ្រប់គ្រងសំណល់និងប្លាស្ទិកប្រកបដោយនិរន្តរភាពថ្លែងបិទសិក្ខាសាលាស្ដីពីធ្វើឲ្យប្រសើរនៃការអនុវត្តសេដ្ឋកិច្ចចក្រាសម្រាប់វិស័យសាធារណៈនិងវិស័យឯកជននៅខេត្តសៀមរាបនាថ្ងៃទី5ខែសីហាឆ្នាំ2026អាយុធម្មបណ្ឌិតហេងចន្ទធឿនអគ្គនាយករងនៃអគ្គនាយកដ្ឋានគោលនយោបាយនិងយុទ្ធសាស្ត្រក្រសួងបរិស្ថានបានឲ្យដឹងថាយុទ្ធសាស្ត្រនិងផែនការសកម្មភាពសេដ្ឋកិច្ចចក្រាគឺជាគោលការណ៍សំខាន់សម្រាប់អភិវឌ្ឍសេដ្ឋកិច្ចបរិស្ថាននិងសង្គមដែលមានគោលដៅបង្កើតប្រព័ន្ធសេដ្ឋកិច្ចដើម្បីប្រើប្រាស់ធនធានប្រកបដោយប្រសិទ្ធភាពនិងនិរន្តរភាពបរិស្ថានសារៈសំខាន់នៃសេដ្ឋកិច្ចចក្រាមានដូចជាការប្រើប្រាស់ធនធានឡើងវិញផលិតផលត្រូវបានរចនាឡើងដើម្បីអាចប្រើឬជួសជុលឡើងវិញបានការកាត់បន្ថយកាកសំណល់ការផលិតនិងប្រើប្រាស់ត្រូវបានកាត់បន្ថយសំណល់និងការបំផ្លាញធនធានធម្មជាតិអាយុធម្មបន្តថាយុទ្ធសាស្ត្រចក្រាវិស័យបរិស្ថានផ្ដោតលើភាពស្អាតបៃតងនិងចីរភាពដោយក្នុងនោះការគ្រប់គ្រងធនធានទឹកគឺប្រើទឹកយ៉ាងមានប្រសិទ្ធភាពនិងការការពារបរិស្ថានឬគុណភាពទឹកការអប់រំសម្រាប់និរន្តរភាពបណ្ដុះបណ្ដាលប្រជាជនឲ្យយល់ពីសារៈសំខាន់នៃការរស់នៅនិងការគ្រប់គ្រងសំណល់ប្រកបដោយនិរន្តរភាពការបង្កើតការងារថ្មីក្នុងវិស័យបៃតងនិងជំរុញវ័យអេកូទេសចរសហគមន៍គឺជាគំរូល្អក្នុងការផ្លាស់ប្ដូរឥរិយាបថដើម្បីចូលរួមក្នុងការរក្សាបរិស្ថានស្អាតនិងសុខភាពសាធារណៈអាយុធម្មសង្ឃឹមយ៉ាងមុតមមថាក្រោយបញ្ចប់សិក្ខាសាលានេះសិក្ខាកាមទាំងអស់នឹងទទួលបានចំណេះដឹងតាមរយៈការចែករំលែកបទពិសោធន៍ពីមន្ត្រីជំនាញដើម្បីយកចំណេះដឹងទាំងអស់នោះទៅអនុវត្តដើម្បីលើកកម្ពស់វិស័យបរិស្ថាននៅប្រទេសកម្ពុជាក៏ដូចនៅក្នុងខេត្តសៀមរាប